អានេះផលវិបាកនៃការទុកច្រាំងឬក៏ទុកជីងច្រាំងណាទុកច្បើងអត់កើតទេខែនេះខែក្តៅតែខែក្តៅនេះគឺពិបាកមែនតើអញ្ចឹងវាអាចឆេះដូចនេះផ្ទះហើយនេះភូមិខ្ញុំដែលដាក់ច្បើងរាប់រយដុំតែម្ដងហើយអញ្ចឹងវាប៉ះពាល់ច្រើនណាស់តាមពិតអានេះបើសិនជាយើងភ្ជួរលុបល្អយើងដល់ពេលដែលច្រូតហើយយើងភ្ជួរលុបឬក៏យើងចាប់ផ្ដើមភ្ជួរលុបយើងដុត ខ្ញុំមិនដឹងថាដុតនេះប្រភពមកដុតមកម្នាក់ណាដុតឬក៏អីទេប៉ុន្តែអឺការដុតជាគឺវាប៉ះពាល់ច្រើនប៉ះពាល់ដល់គេប៉ះពាល់ដល់ឯងហើយក្បែរក្បែរនេះក្បែរផ្ទះទៀតផ្ទះមួយនេះភូមិមួយនេះភូមិមួយអញ្ចឹងវាពិបាកអញ្ចឹងបងប្អូនអ្នកដែលទំនេរអត់ការងារធ្វើមេត្តាកុំដុតអញ្ចឹងលោកអើយប៉ះពាល់គេច្រើនហើយខែនេះដឹងស្រាប់ហើយក្តៅហើយមើលច្បើមើល បើឈ្ងួតហឹងហ្នឹងឆេះលឿនមហាឆាបលឿនមែនតើហ្មងអញ្ចឹងគួរតែកាប់បន្ថយបើយើងទៅនេណាទៅឡើងដើមណោទៅលោតមកអឺពីលើដើមណោទៅងាប់ហ្មងទៅបើថាយើងទៅនេខ្លាំងហើយបើថាយើងដុតខ្លួនឯងយើងមើលផងយើងមើលស្រែខ្លួនឯងថាដុតកើតអត់ឬក៏វិធីសាស្ត្រមួយទៀតបើយើងស្រែយើងធំយើងចង់ដុតយើងចង់ដុតថាដុតទៅបានជីបានផេះយើងគួរតែភ្ជួរក្បាត់ជុំវិញសិន ឬក៏យើងផ្ដាច់ដើរផ្ដាច់ជុំវិញសិនកុំឲ្យវាឆាបដល់ស្រែគេជួនកាលក៏ដុតហើយក៏ដើរចេញក៏ដុតទៅស្រែគាត់ទេតែក៏ដើរចេញធម្មតាច្បាស់នេះដល់នេះនេះតែម្ដងនេះមិនឆ្លងលើភ្លឺហើយស្រែមានភ្លឺណាធំសូម្បីតែឆ្មាក៏វាងាប់ដែរអញ្ចឹងតែឆេះមកឆ្លងទៀតឆ្លងរៀលពេញហ្នឹងទាំងអស់ហើយអញ្ចឹងអត់កើតទេហើយខ្ញុំឃើញអឺប៉ះពាល់ដល់បងបងពជាការពារបងបងប៉ូលីសសមត្ថកិច្ចមែនតែនហើយដល់ពេលអញ្ចឹងគាត់អត់បានតនេមានពេលតនេទេ ចុះមកបលត់មកនេះមកនោះគាត់រវល់រហូតមកនោះចាប់ដើមឆាបគេចាប់ដើមឆាបមកចាប់ដើមឆ្លងហើយអញ្ចឹងយើងដុតតែរបស់យើងលុះត្រាតែយើងភ្ជួរក្រវ៉ាត់ឬក៏យើងអឺដាក់ជុំវិញសិនធ្វើអីជុំវិញឬក៏ត្រៀមទឹកត្រៀមអីទៅហើយបើយើងដុតអញ្ចឹងងាប់ហើយពាក់ព័ន្ធគេអានេះប៉ះពាល់ដល់ផ្ទះគេទី1ទី2អឺរំខានដល់វិជាការពាររំខានដល់បបសមត្ថកិច្ចមែនតើឆាបខ្លាំងណាស់ទៅហ៎ ចឹងបើតន័យអីដូចខ្ញុំនិយាយចឹងលោកពីលើដើមណោតនោះបើយើងតន័យខ្លាំងតែបើយើងចង់ដុតយកជីយកអីស្រែយើងយើងគួរតែភ្ជួរក្រវ៉ាត់ជុំវិញឬក៏យើងធ្វើមិនក៏ដោយកុំឲ្យរៀលដាលតែរៀលដល់គេដល់ឲ្យដុតឲ្យដើរចេញហ្នឹងចប់ហើយនេះដុតឲ្យដើរចេញបណ្ដោយដល់ពេលឆ្លាដុតតែស្រែអញតាចុះភ្លើងភ្លើងវាស្គាល់ច្រាយយើងច្រាយគេដែរតែវាដុតវាឆេះទាំងអស់ហើយដល់ទៅចាប់ផ្ដើមរៀលទៅហើយអើយចាប់មែន អំពើទុកដល់បងបងវិជាការពារភូមិឯងដល់ខ្ញុំទៀតខ្ញុំច្បើខ្ញុំខ្លាំងខ្ញុំចប់តែមកមិនដឹងបងប្អូនណាទំនេរមកមកបើកថវិការង្វាន់ចំនួន500រៀលបើទំនេរមកមក